បងប្អូនមកមើលពូប៊ីលីបោះខុកខីណាគេញ៉ាំស្ករគ្រាប់អាក្មួយអត់ញ៉ាំទេគេទាញ៉ាំទៅគេយកពីក្មួយមកឲ្យញ៉ាំថ្មិញឡើងការិចមុខខាំដៃខាំអីផ្លាស់ប្ដូរថ្មិញរហូតថ្មិញមុខប៉ិនជាប់កាប់អត់មានមុំទេថ្មិញនោះលពឹសស្អីក៏ខាំអីក៏ខាំដែរតែពេលឥឡូវខាំស្ករគ្រាប់ខាំដាច់ផងជាពិសេសបើញ៉ាំការ៉េមញ៉ាំអីទៀតអូយលិតនឹងដាតយកដាតមកទល់លិតឲ្យដូចខុកខីទេខុកខីញ៉ាំតែកកតែពីគ្រប់ញ៉ាំការ៉េមឯបានទាំងអស់ដោយសារគេអត់លពឹសដូចទេដែកនៅក្រោយហ្នឹងឃើញខាំតតែខ្ទេចនឹងឯងអរគុណច្រើន